ពេលព្រឹកព្រលឹមនៅតាមជនបទដល់បងអូននេះគឺមុខផ្ទះខ្ញុំតែម្ដងឃើញទេសភាពហើយគឺស្រស់ស្រាយមែនទែនបងអូនអើយរាល់ថ្ងៃនេះខ្ញុំព្យាយាមងើបពីព្រលឹមដើម្បីហាត់ប្រាណថែសុខភាពបន្តិចបងអូនបន្ទាប់ពីហាត់ប្រាណហើយព្រឹកឡើងយើងអត់ដឹងថាត្រូវធ្វើអីញ៉ាំបាយទេបើកក្នុងទូមើលមានបន្លែប្លុកប៉ុណ្ណាយើងធ្វើតាមអ្វីដែលយើងមានណាបងអូនប៉ុន្តែនេះខ្ញុំនៅក្នុងទូទឹកកកដល់សល់ទ្រូងមាន់ម្ដុំដែរអញ្ចឹងហើយខ្ញុំគិតថាគួរតែច្នៃធ្វើអីឆ្ងាញ់ឥឡូវខ្ញុំនឹកឃើញហើយគឺខ្ញុំបុកម្ជូរក្រសាំងសាច់មាន់ជាមួយនឹងម្អមបងអូនទាំងអស់គ្នារសជាតិវិញអេមបងអូនអើយខ្ញុំស្រុះសាច់មាន់ជាមុនសិនណាឲ្យវាឆ្អិនខាងក្នុងល្អរួចហើយយើងយកមកអាំងម្សាទៀតដើម្បីឲ្យវាក្រៀមស្រួលយើងបេះជីចម្រៀកចម្រៀកយកទៅដាក់បុកទាំងម្ដងនៅពេលដែលយើងអាំងសាច់មាន់បងអូនប្រើភ្លើងតិចតិចបានហើយប្រយ័ត្នវាខ្លោចបន្ទាប់មកយើងមកដាក់លីងម្ទេសណាបងប្អូនតែបងអូនចង់បានហឹរដាក់ហឹរទៅខ្ញុំប៉ុណ្ណឹងល្មមហើយអត់ហ៊ានហឹរច្រើនពេកទៅព្រោះឲ្យកូនញ៉ាំដែរហើយម្ទេសហ៎បងអូនលីងឲ្យវាក្រៀមបន្តិចហ៎បានពេលយើងបុកទៅវាជះក្លិនឈ្ងុយបន្ទាប់មកខ្ញុំមកហែកសាច់ទ្រូងមាន់ហ្នឹងជាចម្រៀកចម្រៀកតូចតូចល្មមបងប្អូនមុខម្ហូបមួយមុខហ្នឹងបើខ្ញុំគិតថាសម្រាប់ខ្ញុំគឺងាយបំផុតបងប្អូនអើយពប៉ាប់ពប៉ាប់របស់មាននៅក្នុងទូថ្ងៃហ្នឹងសឹងថាអត់ចំណាយអីសូម្បីតែម្នាក់100រៀលទេបងអូនហើយប្រហុកខ្ញុំប្រើប្រហុកអាំងស្លឹកចេកទៀតនេះឈ្ងុយសាហាវហើយអ្វីដែលយើងអត់អត់បាននេះគឺម្ជូរក្រសាំងបងអូនដាក់ជូរជ្រះគឺកាន់តែឆ្ងាញ់ពេលដែលយើងដាក់គ្រឿងសព្វហើយបុកជ្រុំទៅជ្រុំមកបងប្អូនទាំងអស់គ្នាដាក់ម្អមទៀតមកបើខ្ញុំម្អមខ្ញុំដាក់តិចតិចបានហើយឲ្យតែមានជាតិឈ្ងុយតែប៉ុណ្ណឹងគឺOK ហើយខ្ញុំស្ដាយមែនតាបងអូនបុករួចហើយខ្ញុំស្ដាយក្រោយដឹងចឹងខ្ញុំទៅផ្សារទិញទ្រូងមាន់ថែមដើម្បីបុកឲ្យយើងទុកបានញ៉ាំដល់ស្អែកទៀតដាក់ក្នុងទូក្លាសេយើងហូបបានយូរបងអូនទាំងអស់គ្នាឲ្យតែយើងធ្វើឲ្យដាច់ទឹកខៃឡូវាមានប្អូនមានអីនេះច្បល់តែយើងបុកតិចតិចបានណាបងអូនកុំឲ្យបុកខ្លាំងពេកបែកសាច់ត្រីច្រឡំបែកសាច់មាន់បងអូនអើយនិយាយនិយាយគេចាប់មាត់យើងបុកជ្រុំតិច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 មកបងអូនឃើញអត់ឆ្ងាញ់ណាឃើញអញ្ចឹងគឺរសជាតិឆ្ងាញ់មែនទែនបងអូនសាកធ្វើតាមខ្ញុំអត់ខកបំណងទេតបមកយើងភ្លក់រសជាតិទៅបងអូនស្រឡាញ់រសជាតិបែបណាយើងដាក់តាមចំណង់ចំណូលចិត្តយើងទៅបើខ្ញុំប៉ុណ្ណឹងគឺខ្ញុំគិតថាOK ហើយបងអូនអើយអូនិយាយមែនឆ្ងាញ់បដ ாய் ស្អែកបែបទៅធ្វើទៀតហើយខ្ញុំឆ្ងាញ់ណាស់ឃើញអត់ អើយរួចហើយណាឃើញអត់អឺដាក់ណាដាក់ណៃមុនទេឥឡូវខ្ញុំភ្លក់នេះសិននេះអឺឆ្ងាញ់មកទៀតមក រសជាតិនេះហ่ะបងអូនឆ្ងាញ់ជូរហើយឈ្ងុយម្អមទៀតហើយជាមួយបាយកកក៏ឆ្ងាញ់បាយក្តៅក៏ឆ្ងាញ់ជាពិសេសមួយជែកជែកទៀតតែអេម